សាយហ្នឹងគាត់ទួចលឿនឈឹមដាត់ទៀតនេះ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 កូនបាត់មកឆ្កាស្វាហ្នឹងហ្នឹងដឹងហ្នឹងគេកាប់ទៅមើលកូនកូនបាត់លឿនហ្នឹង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 ជាអ្នកមួយទៀតមកនេះជាមកជាធំไปเจ๋งกว่าแล้วกูอีกโคตร